បាទសួស្តីបាទបងបងក្នុងក្រុមទាំងអស់គ្នានេះតបែកគេហៅថាតបែកគីឡូតបែកគីឡូជុំវិញផ្ទះចេះដាំដាំទៅលើកទឹកខ្លួនបានហូបអានេះដាំស្ករជាមួយនឹងស្វាយគេស្វើយមិញដែរតែស្វាយវាអត់ទាន់ឆ្លើយដល់តបែកហ្នឹងវាផ្លែទៅនេះមានអីធំធំនេះតាផ្លែ ផ្លែខ្ញុំហូបមើលទៅ20ផ្លែ21 20គុតប៉ុណ្ណាហើយដើមវាប៉ុនមួយជើងហើយច្រើនណាស់ហើយនេះគាត់មកអានេះផ្លែតាមពីកបនេះនេះងាទឹកនេះអាចសាករសជាតិបានហើយផ្លែលើកដំបូងផ្លែច្រើននេះតាហើយអាជីថៃធ្វើខ្លួនឯងហ្នឹងចេះ ចាក់ចាក់គល់ទៅជីថៃផងបញ្ញោជីគីមីផងហើយមេឃវាលាស់ច្រើនយើងកំពុងតែសាំវាបដោះរឹសវានេះដោះរឹសវាខ្លះដាំឡើងផ្សេងទៀតហើយដើមដើមប៉ុណ្ណេះដើមដើមនេះដើមនេះវាទំហំវាដូចជាថា 30ចុះ3ហ៊ុនកន្លះចុះហើយមកយើងសាំនេះមកនេះល្អដុំស្ទៀមទៅល្អមកយ៉ាងតម្រង់មកយ៉ាងស្អាតហើយលើរឹសវាហ្នឹងនេះកំពុងតែដោះមកនេះដោះមកហើយអាមួយនេះនេះអានេះនេះអត់ដោះទេពោះជោងនៅទៅនេះសាមនៅកន្លែងនេះនេះចំណុចនេះសាមទៅនេះហើយដល់ពេល វាដឹងមិនវាត្រូវភ្លៀងធ្វើអីល្អមិនវាអាដីហ្នឹងវានៅក្រោមនេះវិញដីវានៅនេះគឺស្នាមប្រឡាក់នេះខ្ញុំតំកិលមកនេះវិញហើយហឹសវាមិនដឹងមកទេមកទៅវាជាបរាជ័យទៅប្រហែលជាបរាជ័យហើយណាមួយអាដីយើងហ្នឹងយើងហុំវាអត់ណែនេះដល់អញ្ចឹងវាអត់មានឱកាសដោះហឹសបានទេព្រោះវាដីវាអត់ណែនកាលណាអត់ណែនវាដោះហឹសវាអត់ចេញទេ ហ្នឹងសភាពហ្នឹងដវៃហ្នឹងប៉ុណ្ណឹងយើងយកឆ្លៀតឆ្លៀតដាំទៅគាត់បានហូបពេលខ្លះចង់ហូបយើងមានរបស់ហូបហើយយប់ប្រលុកអីឃ្លានទាំងយប់អីចោះមកបេះទាំងយប់បើយើងអត់មានរបស់ហូបទេគឺពិបាកយើងឃ្លានតើយើងទិញគេយើងអត់មានលុយគឺមានអត់តាមហ្នឹង អរគុណបងប្អូនវីដេអូមានប៉ុណ្ណឹងថតច្រើនពេកពិបាកបង្ហោះចាញ់ណាអ៊ីនធឺណិតវាដើរយឺតអរគុណជំរាបលា។